nghe đang tên nè nghe đang tay trồng ca nghe tay trồng ca hả này tranh lơi tên niệm lời tranh lơi vậy tranh lơi mạn cảm ơn cha năm nay học hệ anh nè ngọc nhía năm bay ọp thì video program anh đã chia caเป็นไงទី1ខែឧសភាឆ្នាំ2025យើងនេះក្នុងនាមជាប្រជាពលរដ្ឋខ្មែរ4-5រូបហើយលោកឪតារារដ្ឋហើយនិងភរិយារបស់គាត់ហ្នឹងគឺគាត់បានដឹកនាំក្រុមការងារគ្រប់ផ្នែកក្នុងក្រុមហ៊ុនចំនួន2រូបរួមទាំងកូនប្រុសស្រីដែលនៅជាកុមារភាពនៅឡើយហ្នឹង2រូបទៅដែរចាដើម្បីទៅធ្វើពលកម្មនៅផ្ទះលំហែភ្នំប្រសិទ្ធយ៉ាងមមាញឹកអត់ឲ្យសម្រាកទេថ្ងៃគេឈប់សម្រាកតែពួកយើងអត់បានសម្រាកទេគឺយើងត្រូវទៅអបអរទិវាពលកម្មអន្តរជាតិគឺការទៅធ្វើពលកម្មនៅផ្ទះលំហែនេះគឺជា vlog ថ្ងៃឈប់សម្រាកដ៏រ៉ោករ៉ាក់របស់ខ្ញុំចាដោយសារថ្ងៃធម្មតាហ្នឹងគឺនាងខ្ញុំត្រូវក្រោកនៅម៉ោង7ព្រឹកចាទៀងហ្មងតែថ្ងៃអត់ធម្មតាបែបនេះគឺនាងខ្ញុំបែរជាក្រោកនៅម៉ោង6កន្លះព្រឹកទៅវិញចាដោយសារមាន date ជាមួយនឹងអ៊ីហើយឪគឺពួកយើងត្រូវទៅផ្ទះលំហែដើម្បីធ្វើពលកម្មមួយចំនួននិយាយពីថាឆ្នាំនេះពិសេសហ្មងអ្នកទាំងអស់គ្នាទិវាពលកម្មហើយគឺយើងបានធ្វើពលកម្មមើលទៅមុខអ្នកទាំងអស់គ្នាដឹងហើយគាត់ថាហោមស្ពល់ហ្មងដោយសារទៅងើបពីដេកហើយនាងខ្ញុំហ្នឹងមានជាការមួម៉ៅនៅពេលងើបពីព្រឹកចឹងឯងប៉ុន្តែទោះជាយ៉ាងណាខ្ញុំក៏ត្រូវតែប្រមូលអារម្មណ៍ដើម្បី get ready ហើយ skin care នៅក្នុងថ្ងៃនេះគឺអត់មានអីច្រើនទេដោយសារខ្ញុំត្រូវទៅធ្វើចការអញ្ចឹងលាបតែ sunscreen មកមុខទេតែត្រូវលាបឲ្យបានពីម្រាមដៃគ្រប់ចំនួនរបស់គេដើម្បីការពារដោយសារថ្ងៃហ្នឹងខ្ញុំត្រូវធ្វើការនៅក្រោមកម្ដៅថ្ងៃពេញតែម្ដងហ៊ានតែតបម្សៅ mascara អីផ្សេងៗគឺដឹងតែបែកម្សៅហូរតាមញើសមកវិញហ្មងចឹងហើយបានតែខ្ញុំលាបតែ sunscreen ហើយនឹង cream តិចៗទេដើម្បីកុំឲ្យស្លេកស្លាំងដូចឆ្កែធ្លាក់ទឹកបន្ទាប់ពីផ្ទះតបមុខរួចហ្នឹងខ្ញុំក៏ចេញមកក្រៅផ្ទះហើយនាងអ៊ីរបស់ខ្ញុំដែលគាត់ជាកលស្ត្រីហ្នឹងគឺថាគាត់បានរៀបចំតុបតាក់អីវ៉ាន់អីហើយតាំងពីម្ហូបអាហារអីហ្នឹងគឺដាក់គូតឡានរួចស្រេចហើយអត់ដឹងថាគាត់ងើបតាំងពីម៉ោងប៉ុន្មានទេឃើញអត់អ៊ីខ្ញុំស្អាតហើយអាសាទៀតបើថាគាត់ត្រូវទៅណាគឺរៀបចំពពអត់យូរទេបន្ទាប់មកអ៊ីក៏បានអូសខ្ញុំទៅទិញឧបករណ៍ជំនួយក្នុងការធ្វើចការតែមុននឹងទៅដល់ហ្នឹងខ្ញុំក៏ចូល order កាហ្វេដែរហើយក៏ហួសទៅទិញចបទិញអានោះអីថ្មីអាសម្ភារៈអស់ហ្នឹងគឺជាញូថ្មីរបស់អ៊ីខ្ញុំហ្មងពីព្រោះថាគ្រឿងក្នុងផ្ទះគ្រឿងសំណង់អីហ្នឹងគឺអ៊ីខ្ញុំស្គាល់ទាំងអស់ហើយនេះដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺយើងបានពីរទៀតហើយមានចបជីកសំទោសមានចបកាប់ហើយនឹងរនាស់ចារនាស់កាយស្មៅណាតែងរួចហើយពួកយើងក៏ចូលយកកាហ្វេហើយក៏ត្រឡប់ទៅផ្ទះដើម្បីត្រៀមខ្លួនទៅចការយេ Okay, let's go. នេះគឺជាទស្សនវិជ្ជានៃការធ្វើដំណើរចេញទៅហើយខ្លងនេះពេលយកមកកាត់ខ្ញុំភ្ញាក់ព្រឹតហ្មង footage នេះខ្ញុំអត់បានថតទេគឺអាអូនខ្ញុំហ្នឹងវាយកថតចឹងខ្ញុំអត់កាត់ចេញទេអ្នកនរគ្នាទុកឲ្យអាអូនមើលពេលវាពេញកន្លោះហើយនៅតាមផ្លូវក្មេងៗកំពុង enjoy ជាមួយនឹងទេសភាពដ៏គួរឲ្យធុញយ៉ាងដោយសារពួកគាត់អត់ចង់ទៅចការទេចង់តែនៅផ្ទះព្រោះខ្ជិលធ្វើការហើយណាមួយថ្ងៃសម្រាប់របស់គេហ្នឹងគឺត្រូវនៅផ្ទះលេង Lego មើលទៅទួមើលអីចឹងណាដល់ពេលម៉ាមីហើយនឹង Daddy អូសទៅចការអីហ្នឹងមិនសមចឹងរឿងសែតិចឈប់ដូចអត់ឈប់ព្រោះគ្នាមួយអាទិត្យ6ថ្ងៃហើយតែបែរជាអាថ្ងៃឈប់សម្រាកហ្នឹងអត់បានសម្រាកអញ្ចឹងវាខ្លាចទៅជាថ្ងៃឈប់សម្រាកដ៏គ្មានន័យអញ្ចឹងរឿងសែតិចហើយគិតវែងគិតឆ្ងាយហើយតែប៉ុណ្ណេះហ៎មុនទៅដល់ផ្ទះពួកយើងក៏ឈប់ទិញចំណីដែលមិនដែលរំលងនោះគឺអំពិលទឹកហើយនឹងឈូកចាឃើញថាឆ្លងកាត់បទពិសោធន៍នៃការហូបអំពិលទឹកអស់រយៈពេលប្រហែលជាច្រើនឆ្នាំអ៊ីខ្ញុំក៏បានរកឃើញនៅរបបកំហឹងថ្មីហើយអ្នកនរគ្នាដោយគ្រាន់តែកលេសមកឆាច់ទេគាត់អាចមើលដឹងថាអំពិលទឹកហ្នឹងគួរមួយណាផ្អែមគួរមួយណាចត់គឺមើលតែដៃគាត់ទៅអ្នកនរគ្នាដឹងហើយខ្វះកសាហាវហើយផ្អែមពិតៗរបស់គាត់ដូចគាត់និយាយអញ្ចឹងគួរបញ្ជាក់ផងដែរថាចំណីនៅក្នុងថ្ងៃនេះតែឈូកហើយនឹងអំពិលទឹកឯអ្នកទាំងអស់គ្នាគឺ sponsor ដោយឪខ្ញុំយ៉ាចំនួន 50000 បើមិនជឿស្ដាប់ផុសតាំងនេះគេចេញលុយnày tranh lơi tên niệm lời ចេញលុយអីចេញលុយមែន cảm ơn tên khẩn tới không chăm sải chẳng dừng mà tiết men thẳng mày đi rồi chăm sải cầm tinh tiền នឹកឃើញបានមកស្អែកទៀត sải tạo thiệt rồi អូដូចរៀងស្រឡាញ់ចំការដល់គ្នាមកចំការលោកតែងរួចរាល់យើងក៏បន្តដំណើរទៅមុខទៀតឃើញថាប្រហែល10ទៅ15នាទីអីហ្នឹងយើងក៏ទៅដល់ផ្ទះហើយនេះគឺជាទស្សនវិជ្ជាផ្លូវចូលចានាងខ្ញុំគាត់តែឃើញគឺមានការអស់ខ្យល់មុនទៅដល់ទៀតពីព្រោះថាអ្នកទាំងអស់គ្នាជួយគិតមើលឲ្យខ្ញុំគាត់បែកកណិតទិញផ្ទះទិញដីហ្នឹងទុកធ្វើជាផ្ទះលំហែតែតាំងពីទិញមកអ្នកទាំងអស់គ្នាគឺរវល់វិញផ្ទះនេះមកលើកណាក៏អត់ដែរបានសម្រាប់លំហែដែរពីព្រោះថាពួកយើងត្រូវបោះជូតកាប់គាស់ដាំដំណាំសពគ្រប់តាំងពីទៅដល់រហូតដល់ពេលមកវិញបើនិយាយចំទៅកាប់គាស់តាំងពីមេភ្លឺរហូតដល់មេអាងឹតឆឹងមិនឈប់ទៅដល់ផ្ទះភ្លាមក្នុងនាមនេះខ្ញុំគឺជានារីមេផ្ទះយកមកចាគឺថារៀបចំលាងអង្គដាក់ដាំបាយទុកមុននឹងយើងទៅធ្វើពលកម្មណាហើយបន្ទាប់មកក៏ឆ្លៀតប្រឡាក់សាច់គោទុកសម្រាប់ល្ងាចពីព្រោះមកហូបពេលថ្ងៃគឺយើងមានហើយវិចមកពីពេញតែមកហូបពេលល្ងាចគឺយើងភ្លេចប្រឡាក់សាច់មកពីពេញអញ្ចឹងក៏មកប្រឡាក់នៅនេះហើយខ្លះសេទុកចឹងទៅដើម្បីត្រៀមអាំងសាច់ពេជ្រណាច់ចានៅក្រោមពន្លឺភ្លើងសូឡាដើម្បីរួចខ្ញុំក៏បោសសម្អាតផ្ទះពីបិជុំពីព្រោះសត្វតលីដីបើតែយើងទុកចោលមែនណាបាត់ទ្វារចាក់សោហើយប៉ុន្តែអត់ដឹងដីចូលហុយមកតាមណាអ្នកនរគ្នាមានការធុញជាខ្លាំងបោសសម្អាតក្នុងផ្ទះរួចខ្ញុំក៏ចេញទៅក្រៅដើម្បីចាប់ដើមធ្វើបេសកកម្មក្រោមកម្ដៅថ្ងៃគឺថាអូយគ្រាន់តែឃើញស្មៅគឺវិលមុខ100ជុំទុកមុនមកហើយខ្ញុំក៏ចាប់ដើមកាប់គាស់ធ្វើសកម្មភាពឆាយស្មៅចាគឺពឹងឲ្យឪថតតែគាត់លួចដៀលថាខ្ញុំនឹងសម្ដែងយក view អ្នកនរគ្នាសម្ដែងមកមើលទៅបងប្អូននេះ អូ
nè chọc thay chẳng phải là chọc thay ý xí thủ cặp mình tên cha cứ nhưng trong bất chi sầm đai men bàn tay sầm đai ha ngay ha đau bàn tay ban sạch ca đôi giống mấy nè ọt vừa ấy hết bù lu dương tiệt tay tha và bạnได้sao quạt thở vừa ca cắt to video chẳng nè quả bệt hết quạt giỏi lên cắt to video nó ọt vừa ấy mỏng này ngọc này tay ban thật là ngơ đi không bị khỏi chẳng hay quạt ban thật đau thò thế ôi khơi sạch khơi ấy nó bị thò uốn lại lốp anh đi mà mơ sẽ ca mà phep nó không baby farm dương với này ngọc này to chơi bàn tay khom cứ tha miên tận nắm khop sọc hơi smile để nhomกับปงกับนั่นคือสตาร์เมนกับโรงแต่ก็ให้เราไปได้โชว์ชายหัวนั่งอียมก็เทียมขอบตะน้ำหัวเอาให้ดงใส่คลาสได้ลูกโอ้ยมันไอ้มันแบบมันจะสอบมันแบบมันไอ้ทำไมจะได้นะนี่มันตรับทำไมจะได้แต่ก็เตรียมไปต่อกลายไปยังกัดสมาร์โรยใช่ไหมโอ้เนี่ยแต่ก็นี่มีกิโซยังทันแจ้ไม่หายน้ำเป็นยูเอสซอจังให้อักนี่ซอไม่มาเจ็ดกำนัดนี่การมาขมายนี่ให้นามวยเตี้ยในแต่งออกเนี่ยช่วงในแต่งเป็นมานะบรรดาช่วงเพื่อจำแก่นะช่วงเหมือนเพื่อการออฟฟิศไอ้นะไอ้เจงโจมันสนแต่เจ๊ออฟเต้คือยังเพื่อจะแก่ตัวใบหมาตัดมาดองหรือก็หมาตัดปีดองไอ้มันบรรดาวิจิการเพื่อจำแก่ในกลางบรรลุประดับตัดดอกได้ให้เนี่ยสู้ทักช่วงซอมาปีหน้าในแต่งออกเนี่ยให้นามวยสุภาพกันนัดคือแต่เป็นนางไอ้จังใบสู้ท่าโอ้ยเห็นข้างในแม่หนุ่มเป็นโอ้ยยังใหญ่มากนี่วิดีโอในแต่งออกเนี่ยพอต่างยังไอ้เมื่อหมองคือนี่ช่วงกูถอยเธอการหากระดังจังหมองจ้าจังใบสู้ท่าไทยบันนุ่มเป็นอัดซอยคือในอ่ำเป็นบรรดาเพื่อจำแก่อดดังแต่ให้เตี้ยหลมหายหรือก็เตี้ยหลมว่าอะไรเปิดประกอบไอ้เนี่ยให้บ่อียมติดเสาโน่ก็บ้านโดยจะติดคือท่าใดแต่ปนังก็กดดำดอกปลายพลายเชิญนั่นคือเวอร์จุ่มเนี่ยเนี่ยมันเต็กโปนเต็กตรับให้นักน้องจัดการนั่นก็คือท่าเมียนสอบกรบเมียนตะไบเมียนโดมเมียนสวายเมียนเจเมียนเบอร์เมียนการเนี่ยเมียนผาซันเมียนกีวีเมียนป้อเมียนจะปูเมียนปลาตักเมียนกระเทียมเมียนขดชมาเมียนเพลงโอยเรียบร้อยตัวจานหมดกันเนี่ยเนี่ยคือท่าอัดใจในเสียงเต้คือกอลสตรียกมองให้เมียนฮอตปีหน้าเนี่ยเนี่ยฮอตตะกวดนั่งปตอกโกนดะจีสาวตึกคือท่าโอจนยิงหมอกันเนี่ยเนี่ยทัวสมปูนได้อุ้ยแอมกวดได้นั่งไงบางยองไว้บานแต่เล่ตามกวดเลยไปผัวฮอตให้เจอบางยองไว้เนี่ยทัวการเตียงกลางเงียบเตี้ยขนมเตี้ยกระเตี้ยเมื่อแต่สการแบบเพลก็ตัดดังไงไอ้ก็จะได้ต่อเพลิงไอ้น้องแอมเราใหญ่ขึ้นลังไว้เนี่ยอีบอกเคยวิดีโอน้องให้ช่วยไลค์ช่วยแชร์ช่วยคอมเมนต์พองบุกขโมยคำตัดซาให้เนี่ยแต่อันใหญ่เลี้ยงสาวยี่นั่นออกเนี่ยเหมือนเต้นเคยมีกระโตจังไงได้บางใหญ่ไปกลางงี้ให้นั่งกับหลังกอดไว้เนี่ยยังไงดับให้บางยองนั้นมันถ้ากดมันเทยกดเฟอร์ได้มันได้กดเฟอร์สำได้พวกเพลินอันนี้กดกับพงตารีบจำตีสการะโบจีมวยบ่ปลาบักกอดนะจ้าคือกดเห็บจำตกนั่งจังกดเห็นหลบโวยกดสำได้เฟอร์หลบโวยได้เฟอร์หลบโวยตั้งไงนั่งให้ต่างเนี่ยจ้ามีการเลือกพละเลือกไอ้จังเตยจ้าhai y nhau nó có hiệp trong to ai chẳng tới để xa ở miền ca bay lệch thề chẳng tới có về bờ lọt đào họ thà cái này nhá miền Tây Hà chẳng á đầm bay tục skat cũng ao ở tập trận bị hai cái ta cho cái tao lăng nó dương có miền chỉ ca khoác khát xong rồi chẳng thời lăng là tình phim chà hay là đầm bắn bọc quạt này cứ ông nói phá lắm thằng cái này xây cái miền đây tranh máu chập hôi của miền cường sần nắng của miền sần lón của miền sần an ca của miền dây hôm tới đầm bắn po pin từ sạc đan po này ca chạy lưới thằng cái này bạn không ca chạy lưới này ní không ai của miền này miền từng cái lại nhầm ai ui trời nè chà trong bây dân tinh hai dân coแต่หลับมาเตะเอาไว้โยไอ้วันไอ้กอดใบต่อเตี้ยhaiนี่ดาวเวทยามใบไงถ่วงไอ้มาหอบเดี๋ยวยังใบมานั่งมีจุยังมอนเป็นนั่งจ้ามีจีเนี่ยพลุให้เนี่ยคลาสเตอร์แรดเอาไอ้หมดเข้าไปจัดไอ้จังนั่นถ้าสอบแผลเลือดดับอันแต่พัดหกใบยังอ่ะหันลิงเนี่ยแต่ออกนี่เอ้ยnhập trường tiên cào đấyแรดlại lọcมาเลือดดับ làm được đọc ไปต่อปีใบด้วยนั่งเยิงก็จับดามกับกัวจีไปต่อติดให้นี่ไปต่อไปเยิงจะไหนไปกับกัวหอยนั่นคือได้บ่เยิงคือบานปะนังไอ้คือทัศอาเท่งแต่มาดองจ่าคือพวกย้อมใส่เต้บันท้ายคือเชียร์วีเรียกไหนได้ไอ้จ้าแต่ไงนี่ก็มีจะหน่วยกาไปใส่หมอช่วยได้จ้าคือกับกัวบันใบเนี่ยจ้าคือบังโก้บันต้องไปกับกัวรวมขึ้นให้จ้าคือสมรรถภาพหมดไงวันละเงี้ยนั่นคือยังแต่ตัวบันได้ดอกพลังแบบนี้จ้าให้ก็อีก็เตรียมเหมือนดอกหนึ่งปูเอฟเซ็งบักกวดนั่นคือจ้าเหมือนกันจ้ารีบรอมันเอาเต้กับก็ให้ก็กายสมัยกายไอ้นั่งตกไอเวียเหียงสมุนติ๊กเตอร์ดับใบยังเตรียมดอกนะให้เปรตดอกนั่งคือแทนเนี่ยดอกนี้โอ้ยคืออะไรแน่ให้ไอ้ตรล้มในซาสมานั่งวีอัดตอนสมุนให้เนี่ยขยมให้นักอีนั่งก็มูมาแตะนี้จ้าคือดักแต่งในรูทางแต่ดองกันได้โดยเอาไว้ในดอกนี้เคยจังจ้าคือมีจีบเซ็งซอเป็นนั่งวีหักไปโดยจียังในเรือทานซัวใช่ไหมจ้าคือทำมีเนี่ยเฟอร์จำกากรองเซ็งให้ตรล้มจังเธอมีเนี่ยสไลด์ตัดแต่น้ำไอ้ตามนั่งเตยจำให้บรรทมาอียมก็กวาดริบจำบรรดาเครื่องพองใหญ่เครื่องสกัดโบเชียโซรีเนี่ยต่างนี่กวาดริบจำบรรดากรอบปุ้ยใช่คือริบจำบรรดากรอบปุ้ยบอกกวาดนั่งจิตทำไมบรรดาเตี้ยจะนำใบยอโกนแต่ละตามรันดาเด็กคนบันจี้จ้ะหายนี่สกัดมาเพียบไอ้เก๋บุรอการทาน
បរោះដៃ100ដូចគ្នាចាគឺចេះគ្រប់សពឥឡូវក្រុមការងារផ្ទះតារាស្អីក៏ចេះដែរចាកាប់កោះលីសែងនេះចេះទាំងអស់ចាកំពុងតែរៀបចំចាដាក់ដាំដែរតែមិននឹងរួមរស់ទេមើលតាមទឹកដៃដូចមិនតំណងមើលទៅសង្ស័យមិនបានស៊ីទេបន្លែផ្លែឈើក៏ដាំនឹងនោះបើដាំរាក់កាផែលហើយរបៀបគេហៅថាដាំដូចមិនតំណងបដៅយមទៅអត់ផ្ដោតក្តីសង្ឃឹមឲ្យដំណាំហ្មងហើយអ្នកទាំងអស់គ្នាក៏មើលងាយ baby farm ប៉ុណ្ណឹងមែនណាប៉ុន្តែបើនិយាយពីការងារវិញគឺធ្វើវិលជុំហ្មងគឺលក្ខណៈថាធ្វើមិនចេះចប់ធ្វើមិនចេះហើយអញ្ចឹងសម្រាប់សក្តីមកផ្ទះលំហែដែលឲ្យខ្ញុំទិញនេះគឺមិនមែនជាផ្ទះលំហែទេគឺជាផ្ទះរវល់ដោយសារមកលើកណាក៏ពួកខ្ញុំមិនដែលលំហែមកលើកណាក៏ពួកខ្ញុំមិនដែលបាន relax មកលើកណាក៏ពួកខ្ញុំមិនដែលបានអង្គុយអីឈឿយល់ជើងអីអាំងសាច់អាំងអីរបៀបថាឲ្យស្រួលចិត្តណាអ្នកនរគ្នាគូថាមកគូរវល់បោះជូតកាប់កោះអូយឆ្វេងស្ដាំអញ្ចឹងវីដេអូនៅក្នុងថ្ងៃទិវាពលកម្មអន្តរជាតិឆ្នាំ2025យើងនេះគឺមានតែប៉ុណ្្នឹងទេហើយពួកយើងក៏បានបំពេញតួនាទីជាពលរដ្ឋល្អដែរចាគឺថាអបអរទិវាពលកម្មគឺពួកខ្ញុំមកធ្វើពលកម្មពិតស្ដែងចាអត់បំភ្លៃទេអ្នកនរគ្នាចូលរួមអបអរសាទរចំពោះបេសកកម្មដែលឪហើយនឹងអ៊ីខ្ញុំបានរៀបចំទុកឲ្យពួកខ្ញុំ surprise នៅក្នុងថ្ងៃអបអរទិវាពលកម្មអន្តរជាតិអញ្ចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេ Stay tuned for the next video. Goodbye.